សតិគ្រប់វាមិនវង្វេងភពដល់ថ្នាក់មកដដើមទឹកដីប្រាសាទរបស់គេដំណែដូនតារបស់ខ្ញុំទេអ្នកឯងមិនគ្រប់សតិអ្នកឯងមិនគ្រប់នឹងហើយបានអ្នកឯងវង្វេងសូម្បីតែប្រាសាទអ្នកឯងមិនស្គាល់ផងហ្នឹងថាជារបស់ខ្មែរឡងវង្វេងថាជារបស់ខ្លួនឯងហើយមិនមែនខ្ញុំមិនដឹងទេថាស្លៀកឈុតហ្នឹងត្រូវប្រើស្បែកជើងអីមិនមែនខ្ញុំមិនដឹងទេខ្ញុំដឹងព្រោះប៉ាខ្ញុំទៅហ៊ានណាបងប្អូនបងប្អូនយល់ទេថាយើងទៅដើរលេងណាយើងទៅដើរលេងគេកាក់យើងតាមផ្លូវចូលវត្តសម្លៀកបំពាក់ចេញមកមិនសមរម្យមកចូលវត្តចូលទៅធ្វើបុណ្យតាមគាត់ថាឲ្យតែចិត្តយើងជាថ្លាវាជារឿងចៃដន្យយើងអាចធ្វើបានបុណ្យកុសលទទួលបានហើយហេតុអីបើអ្នកអ្នកយល់ទេអ្នកអ្នកធ្លាប់ជួបរឿងចៃដន្យណា អុកញ៉ាលើពីយ៉ាបតកម្មបកស្រាយការរងការរិះគន់និងធ្វើត្រាប់តាមពីជនជាតិថៃរឿងខ្លួនពាក់ឈុតទាហានតែពាក់ស្បែកជើងកែងអារម្មណ៍នឹងភ្ជាប់ផ្អើលជាថ្មីទៅលើអ្នកជំនួញអនឡាញអុកញ៉ាលើពីយ៉ាកាលពីត្រូវបានជនជាតិថៃនាំគ្នាសើចចំអកនិងធ្វើត្រាប់តាមរឿងដែរនៅលក់អនឡាញរូបនេះស្លៀកឈុតទាហានតែបានពាក់ស្បែកជើងកែងគ្រាដែលអុកញ៉ាលើពីយ៉ាបានយកអំណាចប្រកោជូនបងបងកងទ័ពនៅឯព្រំដែនខេត្តព្រះវិហារយ៉ាងណាមិញវីដេអូរបស់អុកញ៉ាលើពីយ៉ាបានបង្ហោះលើបណ្ដាញសង្គមកន្លងទៅប៉ុន្មានថ្ងៃហើយតែទើបត្រូវបានជនជាតិថៃមួយចំនួនចាប់អារម្មណ៍រហូតធ្វើត្រាប់តាមជាការសើចចំអកមិនទុកចាំស្អែកអុកញ៉ាលើពីយ៉ាបានចេញមុខបតកម្មបកស្រាយភ្លាមៗថា និយាយបន្តិចដោយសារតែមានការនិយាយពីអឺប្រទេសជិតខាងហើយមិនមែនថាការមាក់ងាយនេះធ្វើត្រាប់តាមខ្ញុំខ្ញុំមិនខ្ញុំមិនមិនខឹងប្រហែលទេចាខ្ញុំមិនខឹងទេព្រោះអឺបើសិនជាបុគ្គលហ្នឹងភ្នែកល្អមកតែគេថាខ្លះ សតិគ្រប់ណាសតិគ្រប់អធិស្ឋានព្រោះខ្ញុំมันអាចប្រើភាសាឲ្យអសុរោះជាងនឹងបានទេចាខ្ញុំមិនអាចប្រើភាសាអសុរោះជាងនឹងបានទេធ្វើត្រាប់តាមនាងខ្ញុំមានដឹងថារាល់ថ្ងៃនាងខ្ញុំរកស៊ីអីអត់បកកកិច្ចងាកិច្ចការងារអីអត់យប់មិញខ្ញុំចេញ TikTok ដែរថ្ងៃដល់នេះគេប្លុក TikTok ខ្ញុំគេប្លុកប្លុកតាតាអា TikTok ដែលយើងចេញអាមួយคลิปថាឲ្យវិញនេះបើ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 សិនជាសៀមឯងហ្នឹងវាវាសតិគ្រប់ទេណាវាសតិគ្រប់ទេវាមិនវង្វេងភពដល់ថ្នាក់មកដដើមទឹកដីប្រាសាទរបស់គេដំណែដូនតារបស់ខ្ញុំទេអ្នកឯងមិនគ្រប់សតិអ្នកឯងមិនគ្រប់នឹងហើយបានអ្នកឯងវង្វេងសូម្បីតែប្រាសាទអ្នកឯងមិនស្គាល់ផងហ្នឹងថាជារបស់ខ្មែរឡងវង្វេងថាជារបស់ខ្លួនឯងហើយបងស្រីបងស្រីប្រជាពលរដ្ឋមិនថាខ្ញុំដោយសារតែរូបខ្ញុំមិនសូវជាចេះនិយាយប្រហែលទេអញ្ចឹងបើសិនជាខ្ញុំនិយាយមានការខុសឆ្គងដោយប្រការណាមួយដោយអចេតនាណាមួយឲ្យខ្ញុំលើកម្រាមដៃ10សុំទុកទុកជាមុនហេតុអីបើខ្ញុំមិនប្រកាន់តែខ្ញុំឡាយចុះបើប្រកាន់ឡាយតវ៉ាទៅអីខ្ញុំឡាយតវ៉ាបើសតិមិនគ្រប់ទេព្យាបាលសតិឲ្យគ្រប់សិនថាអ្វីដែលជារបស់ខ្លួនឯងអ្វីដែលជារបស់អឺប្រទេសជារបស់ខ្ញុំរឿងខ្ញុំស្លៀកឈប់ក៏វាមិនទៅខុសឆ្គងអីដែរហើយមិនមែនខ្ញុំមិនដឹងទេថាស្លៀកឈុតហ្នឹងត្រូវប្រើស្បែកជើងអីមិនមែនខ្ញុំមិនដឹងទេខ្ញុំដឹងព្រោះប៉ាខ្ញុំទៅហ៊ានណាបងប្អូនប៉ាខ្ញុំទៅហ៊ានខ្ញុំធំដល់ក្តីឡើយខ្ញុំឃើញតែប៉ាខ្ញុំកាន់កាំភ្លើងទេប៉ាខ្ញុំទៅហ៊ានណាបងប្អូនមិនមែនខ្ញុំមិនដឹងទេថាសម្លៀកបំពាក់ហ្នឹងគេត្រូវស្លៀកពាក់ជាមួយកៅអីស្បែកជើងអីខ្ញុំដឹងហើយចុះបើដឹងមិនខ្ញុំស្លៀកពាក់បែបហ្នឹងណាបងប្អូនយល់ទេថាយើងទៅដើរលេងណាយើងទៅដើរលេងគេកាក់យើងតាមផ្លូវចូលវត្តសម្លៀកបំពាក់ចេញមកមិនសមរម្យមកចូលវត្តចូលទៅធ្វើបុណ្យតាមគាត់ថាឲ្យតែចិត្តយើងជាថ្លាវាជារឿងចៃដន្យយើងអាចធ្វើបានបុណ្យកុសលទទួលបានហើយហេតុអីបើអ្នកអ្នកយល់ទេអ្នកអ្នកធ្លាប់ជួបរឿងចៃដន្យណាអ្នកដែលទៅមកចំនួននេះណាបើថាប្រទេសគេវាឈួតហើយហ៎វាឈួតហើយគឺយើងអ្នកមួយចំនួនទូចនេះមានអ្នកយកយល់ជាច្រើនតែគាត់យកយល់នេះម៉េចផងធ្វើបន់បានទៅហ៎អត់អីទេបើដកខ្លួនតយថយទៅសំសុកទៅអីទេតែបើចង់ដណ្ដើមអ្វីដែលជាគេដំណែដូនតា